Thank you.
តាមដៃរបស់ពេជ្រសម្បត្តិឬក៏យ៉ាងណាបាទទស្សនាទាំងអស់គ្នាមួយជើងលោកពេជ្ររបស់ពេជ្រសម្បត្តិតាជើងក៏តាជើងក៏ត្រូវរបស់ពេជ្រសម្បត្តិអ្នកតំបរបស់តាយកមរតកយកមរតកច្រើនមួយលេងលេងលេខទី1បាទបាទហើយលេខទី1ខ្លួនតាំងតាមកបាញ់
េដល់ចូលខំជាមួយជឿនេះជឿម្ដងហើយមិនក៏បាត់ឡើយឯងឡើយតាំងជាមួយជឿបានទេWow.
តោះរួចតោះទៅមកចូលស្នាក់ជួយរបស់ហិសើតោះជើងរបស់តោះតាមជូនវាជាមកហិសើអាយ៉ាវាបានជាប់ចាក់ជើងជាប់របស់ហិសើជុំគោរបស់តោះកាច់បានហិសើបែបហិសើកោបោមកមកដល់ខ្លួនមកកោចិត្តជើងយ៉ាងណែនបាទចាក់ជើងខ្លាំងជុំគោបាទពេលហិសើthank you.
รอบตึกที่3ฟินิไฟต่อเราแล้วก็ของกูคิวอันเซI'm gonna make you mine.
ទីបាយកាត់
ាបានជប់ពងរបស់ខាងដៃជប់ពងខាងដៃជប់ពងដល់លោកតូនឯងរបស់ខាងដៃសងវិញយ៉ាឆោចេញបងឯងមកជប់ពងទៅតាមតែជីវងលោកឯងពលៀនយ៉ាឆោចេញមកបានបានលោកឆេសានទៅមកវិញលោកឆេសានមកខាងដៃមកបញ្ញាគាត់ជឿទៀតYeah.